នៅនេះអស្គុនកញ្ញាបានបងថ្លៃនឹងស្វាមីជួយបំបីឯកតកម្មរឿងគេថាតារាមានប្តីនឹងកូនហើយលែងល្បីតារាចម្រៀងអស្គុនកញ្ញានឹងប្រពខូបកំណើតគម្រប់អាយុ38ឆ្នាំលើឆាកតន្ត្រី solo concert ដំបូងបំផុតនៅក្នុងអាជីពរបស់ខ្លួនរយៈពេលជាង20ឆ្នាំមកនេះខណៈដែលនៅថ្ងៃនោះស្វាមីរបស់កញ្ញាគឺលោកអឹងសុកលីក៏បានអះអាងថាគឺជាកំណត់ត្រារបស់លោកនៅក្នុងការរៀបចំការប្រគំតន្ត្រីរយៈពេល20ឆ្នាំផងដែរពោលគឺចាប់តាំងពីឆ្នាំ2004ដល់ឆ្នាំ2024ព្រឹត្តិការណ៍នោះមិនត្រឹមតែអស្គុនកញ្ញានិងស្វាមីដែលបំបីកំណត់ត្រាការងារសិល្បៈរបស់ពួកគេរៀងៗខ្លួននោះទេប៉ុន្តែវាជាការវាស់ឲ្យដឹងថាតើក្រោយពីអស្គុនកញ្ញាមានស្វាមីរយៈពេលជាង5ឆ្នាំនិងមានកូនប្រុស2នាក់នេះនាងនៅតែមានការគ្រប់គ្រងច្រើនដូចមុនដែរឬក៏អត់ប្រសិនបើអស្គុនកញ្ញានៅតែខ្លាំងនោះគឺមានន័យថានាងបំបីឯកតកម្មចំពោះតារាស្រីខ្មែរដែលភាគច្រើនគឺឲ្យតែមានស្វាមីនិងមានកូនហើយពួកគេតែងតែប្រឈមធ្លាក់កោតខ្លាំងខ្លះហៅលែងឮឬក៏បាត់បង់ទីផ្សារសិល្បៈចំណូលធ្លាក់ចុះនោះជាក់ជាមិនខានក៏ព្រោះការវិលរកឆាកតន្ត្រីវិញក្រោយសម្រាប់កូនប្រុសទី2កាលពីដើមខែមីនាឆ្នាំ2024និងផ្អាកឡើងឆាកតន្ត្រី7-7ខែនេះគឺជាការធ្វើតេស្តដ៏សំខាន់មួយនៅក្នុងអាជីពចម្រៀងរបស់នាងចំពោះអស្គុនកញ្ញាដែលចេញច្រៀងខនសឺតតែម្នាក់ឯងលើកនេះគេជឿថានាងនឹងយកបទចម្រៀងរបស់ខ្លួនល្បីល្បីពីមុនសឹងតែទាំងអស់មកច្រៀងឡើងវិញក៏ព្រោះតាំងពីរៀបការរួចនាងមិនសូវមានបទល្បីដូចមុនទៀតនោះឡើយយ៉ាងណាការប្រគំតន្ត្រីសម្រាប់តែអស្គុនកញ្ញាតែម្នាក់គត់លើកនេះបញ្ជាក់ថារូបនាងនៅតែជាតួឯករបស់ហងមាសតទៅទៀតក៏ព្រោះតែផលិតកម្មមួយនេះមិនដែររៀបចំ solo concert ឲ្យតារារបស់ខ្លួនម្នាក់ណានោះឡើយក្រៅតែពីនាងនៅក្នុងនោះរួមមានទាំងលោកព្រាបសុវត្ថិដែលឈរជើងនៅហងមាសអស់រយៈពេល23ឆ្នាំចាប់ពីឆ្នាំ1997ដល់ឆ្នាំ2020ផងដែរចំណែកថកែហងមាសគឺអ្នកអង្គញាអឹងឆៃងួនវិញបានគាំទ្រអស្គុនកញ្ញាច្រៀងលក់សម្បត្តិ solo concert នេះពេញទំហឹងតែម្ដងក៏ព្រោះលោកក៏ចូលរួមពិធីសែនក្រុងពលីកាលពីថ្ងៃទី7ខែកញ្ញាផងដែរសម្រាប់ប្អូនថ្លៃរបស់លោកច្រៀងទោលនៅថ្ងៃទី14ខែកញ្ញាអ្នកជំនាញសិល្បៈលោកគួយខេវិននិងលោកមេងសិទ្ធីវ៉ាន់ធ្លាប់ប្រាប់អ្នកសារព័ត៌មានយើងស្រដៀងគ្នាថាអស្គុនកញ្ញានឹងមិនធ្លាក់ក្រោយពីមានប្តីនិងកូននោះទេក៏ព្រោះអាជីពចម្រៀងរបស់នាងស្ថិតនៅលើហង្សមាសជាអ្នកកំណត់អញ្ចឹងក្រោយអស្គុនកញ្ញាខ្លាយទៅជាសមាជិកសាច់ញាតិរបស់ក្រុមគ្រួសារតកែហង្សមាសបែបនេះថាតើផលិតកម្មនេះបណ្ដោយឲ្យនាងចុះខ្សោយឬក៏យ៉ាងណាចំណែកអ្នកស្រីអិនថាចម្ដាយរបស់អស្គុនកញ្ញាក៏ធ្លាប់និយាយដែរថាលោកស្រីមិនមានការព្រួយបារម្ភខ្លាចកូនលែងល្បីឬក៏គ្មានអ្នកគាំទ្រក្រោយពីមានស្វាមីនិងកូននោះទេក៏ព្រោះមហាជនគាំទ្រតារាទៅលើសមត្ថភាពមជ្ឈដ្ឋានមហាជនរងចាំមើលថាតើអស្គុនកញ្ញាដែលឈរនៅក្នុងតំណែងជាតារាស្រីនាំមុខគេនៅហងមាសជាង10ឆ្នាំមកនេះនាងនៅតែបន្តធ្វើជាតួឯកច្រើនឆ្នាំតទៅទៀតឬក៏ទៅលែងរួចចាសពុកម៉ែបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី1ដែលតាក់ទងទៅនឹងតារាចម្រៀងស្រីជើងចាស់អស្គុនកញ្ញានៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះសិននាងខ្ញុំសូមបង្រៀនរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទេសនាព័ត៌មានទី2ជាបន្តទៀតតារាចម្រៀងខេមរៈស្រីមុនឆ្លើយតបទៅវិញបែបនេះនៅពេលដែលមានអ្នកខមមិនថាហ្វេនបដូរពីស្រឡាញ់មកជាស្អប់វិញពេលនិយាយដល់អ្នកសិល្បៈដែលមានងារជាអង្គញាប៉ុណ្ណាមហាជនប្រកាសជានិតដល់កម្ពុជាតារាចម្រៀងខេមរៈស្រីមុនជាក់ជាមិនខាន
ដោយព្រះមហាក្សត្រព្រះរាជាណាចក្រកម្ពុជាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីបានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់ផ្តល់ក្រមងារជាអុកញ៉ានៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2022ហើយកម្ពុជាតារាចម្រៀងដ៏ល្បីល្បាញរូបនេះក៏ជាសិល្បករដំបូងដែលមានក្រមងារជាអុកញ៉ាដែរត្បិតថាអុកញ៉ាខេមរៈស្រីមុនទទួលបានក្រមងារជាអុកញ៉ាមែនក៏ប៉ុន្តែអុកញ៉ានៅតែបន្តដើរលើវិថីសិល្បៈដដែលដោយបច្ចុប្បន្នអុកញ៉ាគឺជាតារាចម្រៀងប្រចាំផលិតកម្មកាឡាក់ស៊ីនវត្រាទន្ទឹមនឹងនោះអុកញ៉ាក៏ជាអ្នកជំនួយផ្នែកអចលនទ្រព្យដ៏ធំមួយរូបហើយអុកញ៉ានិងភរិយាក៏មានជំនួយនៅក្នុងដៃផ្សេងៗទៀតជាច្រើនទោះបីជាមិនញឹកញាប់ក៏ប៉ុន្តែជារឿយៗអុកញ៉ាខេមរៈស្រីមុនគឺតែងតែចេញបទចម្រៀងថ្មីៗបង្ហាញវត្តមានច្រៀងនៅលើឆាកប្រគំតន្ត្រីធំៗដែលសកម្មភាពទាំងនេះគឺបានបញ្ជាក់ថាអុកញ៉ាគឺនៅតែបន្តដំណើរនៅលើវិថីសិល្បៈដដែលបើទោះបីជាមានចំនួនជាច្រើនត្រូវមើលថែក៏ដោយដែលឡែកស្រាប់តែថ្មីៗនេះអុកញ៉ាខេមរៈស្រីមុនទទួលបានការខមមិនមួយពីអ្នកលេងបណ្ដាញសង្គម Facebook ថាបងអើយឥឡូវแฟนๆបងពីមុនដែលធ្លាប់ស្រឡាញ់និងចូលចិត្តបងពួកគេស្អប់បងខ្លាំងណាស់សឹងទាំងអស់ចេះគ្រាន់តែឃើញការបញ្ចេញមតិយោបល់នេះភ្លាមអុកញ៉ាខេមរៈស្រីមុនក៏បានឆ្លើយតបទៅវិញថាបងមិនដែលសម្លាប់អ្នកណាមិនដែលលួចរបស់អ្នកណាមិនដែលរំលោភសិទ្ធិអ្នកណាមិនដែលបោកប្រាស់អ្នកណាមិនដែលជេរប្រមាថអ្នកណាបងធ្វើតែការងាររបស់បងធ្វើតែរឿងល្អល្អធ្វើតែកិច្ចការមនុស្សធម៌ដែលជាសិទ្ធិរដ្ឋធម្មនុញ្ញបានចែងនិងផ្ដល់ឲ្យបងតែប៉ុណ្ណោះតាំងពីដើមនិងបន្តដល់ដង្ហើមចុងក្រោយសល់ fan ប្រមាណបងយកប៉ុណ្ណឹងដោយក្តីស្រឡាញ់លើលោកគ្មានបុគ្គលណាអាចធ្វើត្រូវចិត្តមនុស្សគ្រប់គ្នាបានទេតែកុំធ្វើខុសច្បាប់ទៅគឺល្អណាស់ហើយបងអូនស្រឡាញ់ចានេះគឺជាពាក្យពេចន៍ដែលអុកញ៉ាខេមរៈស្រីមុនបានឆ្លើយតបទៅនឹងអ្នកខមមិនម្នាក់ដែលបានលើកឡើងថាแฟนៗរបស់លោកខេមរៈស្រីមុនពីមុនគឺធ្លាប់ចូលចិត្តលោកខ្លាំងណាស់ក៏ប៉ុន្តែពេលនេះពួកគេបែរជាបដូរមកស្អប់តារាចម្រៀងរូបនេះយ៉ាងខ្លាំងដែលក្រោយពីឃើញការខមមិនមួយនេះគឺអុកញ៉ាក៏ដូចជាតារាចម្រៀងខេមរៈស្រីមុនគឺបានឆ្លើយតបទៅវិញយ៉ាងមានហេតុផលក៏ដូចជាត្រជាក់ចិត្តបំផុតចា៎ហើយសម្រាប់ព័ត៌មានទី2នេះដែរក៏បានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសំដាប់ក៏ដូចជាទេសនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយបើសិនមកមានកំហុសខុសឆ្គងដែលកើតឡើងនៅត្រង់កន្លែងណាមួយដោយអចេតនានោះក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា